សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងកម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកថ្ងៃអាទិត្យទី4ខែមីនាឆ្នាំ2018នេះខ្ញុំជឹងពូជីននិងសហការី VOA សំឡេងសហរដ្ឋអាមេរិកសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តោះទៅនេះលោកពិនស៊ីសវណ្ណសូមជូនដើមរឿងព័ត៌មានសំខាន់សំខាន់កូរ៉េខាងជើងបានព្រមានប្រឆាំងនឹងសមយុទ្ធយោធារួមរវាងអាមេរិកនិងកូរ៉េខាងត្បូងលោកហ៊ុនសែនចោទថាសហរដ្ឋអាមេរិកនិយាយកុហកអំពីជំនួយពេលប្រកាសកាត់ជំនួយទៅកម្ពុជាបរិសម្នាក់ផ្ទុះអាវុធហើយរងរបួសខ្លួនឯងនៅក្បែររបងសេតវិមានប្រធាននាយដ្ឋមន្ត្រីអាមេរិកនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅពេលព្រឹកនេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីទស្សនកិច្ចអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិនឹងផ្តោតលើការបោះឆ្នោតនិងបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាហើយពីរដ្ឋធានី Washington មានសេចក្តីរាយការណ៍ពីក្រុមប្រឆាំងប្រទេសអាហ្វ្រិកខាងត្បូងរិះគន់ប្រធានាធិបតីថ្មីនៅក្នុងសន្ទរកថាដំបូងទៅកាន់សភាហើយនឹងសេចក្តីរាយការណ៍ពីប្រធានាធិបតី Donald Trump ដឹកនាំការគោរពវិញ្ញាណក្ខន្ធសពលោក Billy Graham មេដឹកនាំសាសនានិកាយ Evangelist សូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលជូនដោយលោកពិនស៊ីសវណ្ណសូមជឿលោកសវណ្ណបាទប្រទេសកូរ៉េខាងជើងបានព្រមានការប្រកាសថ្ងៃសៅរ៍ថាខ្លួននឹងឆ្លើយតបប្រសិនបើសហរដ្ឋអាមេរិកធ្វើសមយុទ្ធយោធារួមនៅខែក្រោយជាមួយនឹងកូរ៉េខាងត្បូងដោយអះអាងថាសមយុទ្ធនេះនឹងរាំងស្ទះដល់ទំនាក់ទំនងរវាងកូរ៉េទាំងពីរទំនាក់ទំនងនេះនឹងចេញលទ្ធផលយ៉ាងណាយ៉ាងណានៅពេលសមយុទ្ធដែលត្រូវបានផ្អាកសម្រាប់កីឡាអូឡ িম্প ិករដូវរងានៅប្រទេសកូរ៉េខាងត្បូងនោះចាប់ដើមនៅចុងខែមីនានិងដើមខែមេសាទីប្រឹក្សាសន្តិសុខប្រធាននាយកដ្ឋានកូរ៉េខាងត្បូងបាននិយាយនៅសប្តាហ៍នេះថាសមយុទ្ធរួមគ្នានេះនឹងចាប់ដើមនៅដើមខែមេសានេះបើយោងតាមទីភ្នាក់ងារព័ត៌មានយន្តហាប់របស់កូរ៉េខាងត្បូងប្រទេសកូរ៉េខាងជើងដែលមានឈ្មោះជាផ្លូវការថាសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតកូរ៉េបាននិយាយម្ដងហើយម្ដងទៀតថាសមយុទ្ធនេះគឺជាការគម្រាមកំហែងមួយទីភ្នាក់ងារព័ត៌មានរដ្ឋកូរ៉េខាងជើងនិយាយថាប្រសិនបើសហរដ្ឋអាមេរិកនៅតែធ្វើសមយុទ្ធយោធារួមគ្នាគណៈរក្សាការដាក់ទណ្ឌកម្មលើកូរ៉េខាងជើងនោះកូរ៉េខាងជើងនឹងប្រឆាំងនឹងសហរដ្ឋអាមេរិកតាមវិធីរបស់កូរ៉េខាងជើងហើយសហរដ្ឋអាមេរិកនឹងត្រូវទទួលខុសត្រូវចំពោះផលវិបាកដែលកើតមានឡើងសហរដ្ឋអាមេរិកបានប្រកាសនៅថ្ងៃទី23ខែកុម្ភៈថាខ្លួនបានដាក់ទណ្ឌកម្មធំបំផុតលើកូរ៉េខាងជើងដែលជាកិច្ចខិតខំប្រឹងប្រែងដើម្បីដាក់សម្ពាធឲ្យប្រទេសនេះបោះបង់ចោលកម្មវិធីអាវុធនុយក្លេអ៊ែរនិងមីស៊ីលវងប្រតិបត្តិការឆ្ងាយកូរ៉េខាងត្បូងក្រុងបានបញ្ជូនបេសកជនពិសេសទៅកាន់កូរ៉េខាងជើងតាមការអញ្ជើញរបស់មេដឹកនាំកូរ៉េខាងជើងគឺលោកគឹមចុងអ៊ុនគឺដូចអ្វីដែលលោកមូនជេអ៊ីនប្រធាននាយកដ្ឋានកូរ៉េខាងត្បូងបានប្រាប់លោកប្រធាននាយកដ្ឋានអាមេរិកដូណាល់ត្រាំកាលពីថ្ងៃប្រហោះតាមទូរស័ព្ទលោកនាយករដ្ឋមន្ត្រីកម្ពុជាកាលពីថ្ងៃសៅរ៍បានចោទប្រកាន់រដ្ឋាភិបាលសហរដ្ឋអាមេរិកថាមិនស្មោះត្រង់ក្នុងការប្រកាសផ្ជួជំនួយរបស់ខ្លួនដល់ប្រទេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នេះលោកនិយាយថាប្រទេសកម្ពុជាឈប់ទទួលជំនួយពីរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនក្នុងឆ្នាំ2016សេតវិមានបាននិយាយកាលពីថ្ងៃអង្គារថាខ្លួនបានផ្អាកឬបន្ថយវិធវិការសម្រាប់ទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់អភិវឌ្ឍអន្តរជាតិ USAID នៅកម្ពុជានិងកម្មវិធីជំនួយផ្នែកយោធាដែលគ្រប់គ្រងដល់យោធាកម្ពុជាជំនួយដល់នាយកដ្ឋានពន្ធដារនិងអាជ្ញាធរមូលដ្ឋានដែលសហរដ្ឋអាមេរិកចាត់ទុកថាជាអ្នកទទួលខុសត្រូវអស្ថិរភាពនយោបាយនៅកម្ពុជានៅក្នុងសន្ទរកថាជាសាធារណៈលើកដំបូងអស់របស់លោកចាប់តាំងពីមានការប្រកាសផ្អាកជំនួយនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចោទប្រកាន់ថាលោក William Hayes ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាអ្នកយាយភូតកុហកព្រោះការកាត់ជំនួយដល់នាយកដ្ឋានពន្ធដាររបស់កម្ពុជាត្រូវបានធ្វើឡើងតាំងពីឆ្នាំ2016លោកហ៊ុនសែននិយាយថាយើងមានប្រជាជន16លាននាក់មិនបានទទួលជំនួយអាមេរិកនៅក្នុងវិស័យពន្ធដារទេជំនួយនេះត្រូវបានបញ្ចប់រួចរាល់នៅឆ្នាំ2016លោកហ៊ុនសែនថ្លែងដូច្នេះទៅកាន់កម្មករកាត់ដេររាប់ពាន់នាក់នៅខេត្តប្រសៀននោះលោកបន្តថាសូមលោកឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកឆ្លើយសំណួរមួយនេះថាហេតុអ្វីបានជាលោកប្រកាសកាត់ជំនួយក្នុងពេលដែលគ្មានជំនួយលោកបានតើលោកមានបំណងបង្ខូចកេរ្តិ៍ឈ្មោះរបស់កម្ពុជាឬ
ស្ថានទូតសហរដ្ឋអាមេរិកនៅទីក្រុងភ្នំពេញបានបដិសេធមិនធ្វើអត្ថាធិប្បាយទេការសម្រេចចិត្តរបស់សេតវមានធ្វើឡើងចំពេលមានការបង្ក្រាបដោយរដ្ឋាភិបាលលោកហ៊ុនសែនប្រឆាំងនឹងការរិះគន់លោកហ៊ុនសែននៅមុនការបោះឆ្នោតសភានៅខែកក្កដាការបង្ក្រាបនេះធ្វើឡើងចំពោះអង្គការមិនមែនរដ្ឋាភិបាលមួយចំនួនប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងសមាជិកសភាគណៈបកប្រឆាំងការវិខែវិជ្ជាការគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដ៏ធំត្រូវបានលំលាយដោយតុលាការកំពូលតាមសំណើរបស់រដ្ឋាភិបាលលោកហ៊ុនសែនលោកហ៊ុនសែនដែលគ្រប់គ្រងប្រទេសកម្ពុជាអស់រយៈពេល33ឆ្នាំបានចោទប្រកាន់លោកកឹមសុខាមេដឹកនាំគណៈបកសង្គ្រោះជាតិដែលត្រូវបានចាប់ខ្លួនដាក់ពន្ធនាគារកាលពីឆ្នាំមុនពីបទឃុបឃិតជាមួយសហរដ្ឋអាមេរិកដើម្បីផ្ដួលរំលំរដ្ឋាភិបាលរបស់លោកលោកកឹមសុខានៅសហរដ្ឋអាមេរិកបានបដិសេធការចោទប្រកាន់នេះក្រមសិទ្ធិមនុស្សនិងបណ្ដាប្រទេសលោកខាងលិចបានរិះគន់ថាការបង្ក្រាបទៅលើគណៈបកប្រឆាំងនៅមុនការបោះឆ្នោតខែកក្កដាគឺដើម្បីកម្ចាត់គូប្រជែងនយោបាយរបស់លោកហ៊ុនសែនសេតវិមានបាននិយាយថារដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនបានចំណាយប្រាក់ជាង1000លានដុល្លារក្នុងការគាំទ្រប្រទេសកម្ពុជាហើយថាជំនួយផ្នែកសុខាភិបាលកសិកម្មនិងបញ្ហាដោះមីននឹងនៅតែបន្តទីភ្នាក់ងារសេវាកម្មសម្ងាត់សហរដ្ឋអាមេរិក US Secret Service បាននិយាយការពីថ្ងៃសៅរ៍ថាខ្លួនបានឆ្លើយតបនឹងរបាយការណ៍អំពីការផ្ទុះអាវុធនៅពេលថ្ងៃត្រង់នៅក្រៅសេតវិមានទីភ្នាក់ងារសេវាកម្មសម្ងាត់អាមេរិកឲ្យដឹងថាភ្នាក់ងារម្នាក់នៃសេវាកម្មសម្ងាត់នេះដែលមានភារកិច្ចការពីរដ្ឋាភិបាលថ្នាក់ដឹកនាំរដ្ឋាភិបាលនិងមេដឹកនាំផ្សេងៗទៀតបានឆ្លើយតបនឹងរបាយការណ៍ដែលថាមានមនុស្សម្នាក់សង្ស័យថាបានផ្ទុះអាវុធរបស់ខ្លួនឯងនៅរបងខាងជើងសេតវិមានលោកប្រធាននាយកដ្ឋានសហរដ្ឋអាមេរិកដូណាល់ត្រាំនិងស្ត្រីទី1មេឡានីត្រាំនៅឯរមណីយដ្ឋានម៉ាអាឡាហ្គោនៅឆ្នេរសមុទ្រ West Palm រដ្ឋ Florida នៅពេលមានការផ្ទុះអាវុធនោះហើយរំពឹងថានឹងត្រឡប់មកទីក្រុង Washington វិញនៅថ្ងៃនោះដែរព័ត៌មានជាច្រើនបាននិយាយថាសេតវិមានបានបិទប្របត្តិការដោយការផ្ទុះអាវុធនោះសហរដ្ឋអាមេរិកកំពុងប្រឈមនឹងការពិភាក្សាគ្នាយ៉ាងខ្លាំងអំពីច្បាប់គ្រប់គ្រងអាវុធបន្ទាប់ពីមានការបាញ់សម្លាប់រង្គាលកាលពីថ្ងៃទី14ខែកុម្ភៈដែលសម្លាប់មនុស្ស17នាក់នៅឯវិទ្យាល័យមួយនៅទីក្រុង Parkland រដ្ឋ Florida ក្រុមអាជ្ញាធរប្រទេសកាមេរូនបាននិយាយថាពួកគេបានកម្ចាត់បណ្ដាញអ្នកជួញដូរកុមារដែលទទួលខុសត្រូវចំពោះការចាប់ពង្រត់មនុស្សរាប់សិបនាក់នៅក្នុងតំបន់នេះក្នុងរយៈពេលប្រមាណខែកន្លងមកនេះបណ្ដាញក្រុមអ្នកជួញដូរកុមារនេះត្រូវបានគេនិយាយថាបានពង្រីកទៅដល់ប្រទេសជិតខាងដូចជាហ្គាបុនអេក្វាទ័រីលគីនីនិងប្រទេសឆាតការស៊ើបអង្កេតធ្វើកាន់តែខ្លាំងឡើងបន្ទាប់ពីក្មេងតូចៗ3នាក់ត្រូវបានគេរកឃើញស្លាប់នៅក្នុងគូឡានស្រីរ៉ូណាស្មីតប្រធានរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជានិងផ្ដើមទស្សនកិច្ចលើកទី5របស់លោកស្រីមកកម្ពុជាចាប់ពីថ្ងៃទី5ដល់ថ្ងៃទី14ខែមីនាឆ្នាំ2018នេះមន្ត្រីសិទ្ធិមនុស្សនិងមេដឹកនាំសហជីពថ្លែងថាពួកគេនឹងលើកឡើងពីស្ថានភាពសិទ្ធិមនុស្សនិងសិទ្ធិកម្មករក្នុងជំនួបរបស់ពួកគេជាមួយនឹងលោកស្រីស្មីតពួកគេជឿថាលោកស្រីនឹងលើកពីក្តីកង្វល់របស់ពួកគេទៅកាន់រដ្ឋាភិបាលដែលកំពុងប្រឈមនឹងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចពីប្រចាំប្រទេសនិងសហរដ្ឋអាមេរិកចំពោះដំណើរថយក្រោយនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាលោកហុលស្មីនៃ VOA រីការរឿងនេះពីរាជធានីភ្នំពេញដូចតទៅអ្នកស្រីរ៉ូណាស្មីតអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សកម្ពុជានឹងផ្ដោតលើបញ្ហាជាច្រើនដែលរួមមានការបោះឆ្នោតសិទ្ធិនយោបាយនិងសេរីភាពជាមូលដ្ឋានក្នុងអំឡុងពេលនៃដំណើរទស្សនកិច្ចរបស់អ្នកស្រីមកកាន់ប្រទេសនេះជាលើកទី5នេះបើយោងតាមការបញ្ជាក់របស់តំណាងប្រចាំប្រទេសនៃការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាហៅកាត់ថា OHCHR លោក Simon Walker តំណាងប្រចាំប្រទេស OHCHR នៅកម្ពុជាបានបញ្ជាក់ប្រាប់ឲ្យ VOA ដឹងតាមសារអេឡិចត្រូនិកអ៊ីមែលនៅថ្ងៃសុក្រនេះថាអ្នកស្រីស្មីតនឹងដាក់បញ្ហាទាំងនេះឲ្យស្ថិតក្នុងបរិការនៃបញ្ហានានាផ្សេងទៀតដែលកំពុងកើតឡើងសប្តាហ៍រួមមានដំណើរការអភិវឌ្ឍជាច្រើននៅក្នុងវិស័យសេដ្ឋកិច្ចនិងសិទ្ធិសង្គមលោកបានរសេបន្ថែមក្នុងន័យដើមថានៅក្នុងបរិការនេះអ្នករាយការណ៍ពិសេសនឹងពិនិត្យលើចំណងតាក់ទងនានារវាងការគោរពសិទ្ធិមនុស្សជាកត្តាមូលដ្ឋាននៅក្នុងការសម្រេចបានស្ថិរភាពនិងកិច្ចអភិវឌ្ឍ
ដំណើរទស្សនកិច្ចរបស់អ្នកស្រី Smith នៅកម្ពុជាមានរយៈពេល10ថ្ងៃដែលនឹងចាប់ផ្ដើមពីថ្ងៃទី5ដល់ថ្ងៃទី14ខែមីនាឆ្នាំ2018ដំណើរទស្សនកិច្ចរបស់អ្នកស្រី Smith ដដែលនេះនឹងធ្វើឡើងនៅពេលប្រទេសកម្ពុជាកំពុងប្រឈមការប៉ុនប៉ងដាក់ទណ្ឌកម្មសេដ្ឋកិច្ចដោយសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកក្រោយការរំលាយគណៈបក្សសង្គ្រោះជាតិនិងការបោះឆ្នោតប្រសិទ្ធភាពដែលគ្មានវត្តមានរបស់គណៈបក្សប្រឆាំងលោកសុអេសាណែនាំពាក្យគណៈបកប្រជាជនកម្ពុជានិងជាតំណាងរាស្ត្រមួយរូបមិនផ្ដល់ការអធិប្បាយអំពីការគ្រងរបស់មន្ត្រីរដ្ឋាភិបាលក្នុងការជួបជាមួយអ្នកស្រី Smith ដោយលោកបានបង្វែរសំណួរទៅលោកផៃស៊ីផានណែនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីក៏ប៉ុន្តែនៅពេល VOA សួរលោកថាតើរដ្ឋាភិបាលនឹងមានការពិចារណាយ៉ាងណាប្រសិនបើអ្នកស្រី Smith ចោទសួរពីការបិទសិទ្ធិរបស់គណៈបកប្រឆាំងក្នុងការចូលរួមការបោះឆ្នោតខាងមុខនេះលោកសុកអេសាមានប្រសាសន៍ថាមតិយោបល់ពីមជ្ឈដ្ឋានណាក៏ដោយក៏មិនអាចធ្វើឲ្យគណៈបកសង្គ្រោះជាតិរស់រានមានជីវិតបានឡើយมันអាចមានមតិណាមួយឬការទៀនទានណាមួយឲ្យរំលងនីតិរដ្ឋហ្នឹងទៅអាចសម្រេចផលបានទេពីព្រោះបញ្ហាដែលកើតឡើងនេះមិនមែនកើតឡើងដោយសារបកកាន់អំណាចជាគៀបសកលឬធ្វើទុកបុកម្នេញគណៈបកប្រឆាំងទេគឺគណៈបកប្រឆាំងបង្កើតកំហុសខ្លួនឯងដូចតែទទួលខុសត្រូវចំពោះមុខច្បាប់ដោយខ្លួនឯងទេបាទVOA មិនទាន់អាចសុំការអធិប្បាយពីលោកផៃស៊ីផានអ្នកនាំពាក្យរដ្ឋាភិបាលបានទេនៅថ្ងៃសុក្រនេះយោងតាមសេចក្តីជូនដំណឹងអំពីដំណើររបស់អ្នកស្រី Smith ដែល VOA បានទទួលកាលពីយប់ថ្ងៃព្រហស្បតិ៍បានបញ្ជាក់ដឹងថាក្នុងអំឡុងពេលទស្សនកិច្ចរយៈពេល10ថ្ងៃនេះក្រៅពីការគ្រងជួបប្រជុំជាមួយមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលអ្នកស្រីក៏គ្រងជួបតំណាងសង្គមស៊ីវិលនិងសមាជិកសហគមន៍ការទូតនានាផងដែរលោកសង្សានករណាអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6បានបញ្ជាក់ឲ្យដឹងថាលោកនឹងលើកឡើងពីការវិវត្តនៃស្ថានភាពសិទ្ធិមនុស្សនិងការរឹតបន្តឹងសេរីភាពរបស់អង្គការក្រៅរដ្ឋាភិបាលក្នុងការបំពេញការងារតាមសហគមន៍ដែលបានថិតក្រោមការឃ្លាំមើលរបស់អាជ្ញាធរយើងបានត្រៀមឲ្យថាយើងនឹងលើកអំពីស្ថានភាពសិទ្ធិមនុស្សបច្ចុប្បន្នជាពិសេសយើងផ្ដោតទៅលើសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយនេះហើយដែលកំពុងប្រឈមហើយយើងនឹងលើកឡើងផងដែរអំពីការងារប្រឈមរបស់យើងដែលជាពិសេសនោះគឺពេលដែលយើងប្រតិបត្តិការសកម្មភាពត្រូវមានការឃ្លាំមើលពីសំណាក់អាជ្ញាធរមានសមត្ថកិច្ចតែងតែទៅមិនថារំខាននេះគាត់នៅតែគាត់តែងទៅបង្ហាញវត្តមានអញ្ចឹងវាហាក់ដូចជារូបភាពមួយធ្វើឲ្យពលរដ្ឋគាត់មានការបារម្ភហើយភ័យខ្លាចនឹងបញ្ចេញមតិផ្សេងៗនៅពេលដែលចូលរួមក្នុងសកម្មភាពការងារយើងនៅក្នុងមូលដ្ឋានហ្នឹងបាទចំណែកឯលោកអាត់ធុនប្រធានសហភាពការងារកម្ពុជាមានប្រសាសន៍ថាលោកចង់ឃើញអ្នកស្រី Smith ធ្វើការសម្រុះសម្រួលឲ្យរដ្ឋាភិបាលកម្ពុជាបានឈានដល់ចំណុចរួមគ្នាមួយជាមួយសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកដើម្បីស្ដារស្ថានភាពនយោបាយកម្ពុជាឡើងវិញដែលនឹងទប់មិនឲ្យមានចំណាត់ការដាក់ទណ្ឌកម្មសេដ្ឋកិច្ចពីសហគមន៍កាន់លទ្ធិប្រជាធិបតេយ្យធំៗទាំងពីរនេះពាក់ព័ន្ធនឹងស្ថានភាពនយោបាយបើវាពាក់ព័ន្ធមកដល់ការងារយើងក៏យើងចង់ឲ្យគាត់ជួយធ្វើម៉េចដើម្បីជជែកពិភាក្សាជាមួយខាងរដ្ឋាភិបាលកម្ពុជាឬក៏ខាងរដ្ឋាភិបាលនៃអឺរ៉ុបនិងសហរដ្ឋអាមេរិកដើម្បីឲ្យធ្វើម៉េចរកចំណុចរួមដើម្បីដោះស្រាយបញ្ហាក៏ឲ្យវាមានភាពតានតឹងឬក៏កំណត់ទុយគ្នានោះវាអាចខាត់ប្រយោជន៍ទៅដល់កម្ពុជាយើងឬក៏ខាត់រយយទៅដល់ខាងកម្មករដែរម្ដងបន្ទាប់ពីការបញ្ចប់ដំណើរទស្សនកិច្ចមកកម្ពុជាជាលើកទី5នេះអ្នកស្រី Smith គ្រងនឹងរៀបការអំពីបញ្ហាសិទ្ធិមនុស្សនៅក្នុងប្រទេសនេះទៅកាន់ក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនៅខែកញ្ញាខាងមុខនេះមុនពេលនៃការធ្វើទស្សនកិច្ចរបស់អ្នកស្រី Smith នៅកម្ពុជាប្រេសិតអង្គការសហប្រជាជាតិរូបនេះនឹងលោក David Khai អ្នករៀបការពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកការលើកកម្ពស់នឹងការពីសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិនិងយោបល់បានចេញសេចក្តីប្រកាសរួមមួយកាលពីពេលថ្មីៗនេះឆ្លើយតបទៅនឹងការកែប្រែរដ្ឋធម្មនុញ្ញកម្ពុជាចុងក្រោយនេះថាអាចជាការដាក់កម្រិតយ៉ាងខ្លាំងទៅលើលទ្ធិប្រជាធិបតេយ្យនៅមុនការបោះឆ្នោតជាតិនៅឆ្នាំនេះនិងនៅពេលអនាគតពួកគេបាននិយាយថាការធ្វើវិសោធនកម្មនេះមានលក្ខណៈមិនច្បាស់លាស់និងមិនស្របតាមបទដ្ឋានអន្តរជាតិរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA គណៈបកប្រឆាំងរបស់ប្រទេសអាហ្វ្រិកខាងត្បូងបានរិះគន់យ៉ាងចាស់ដៃលើសន្ទរកថាស្ដីពីស្ថានភាពប្រទេសទៅកាន់សភាជាលើកដំបូងរបស់ប្រធានាធិបតីថ្មីលោក Cyril Ramaphosa ដោយបានចោទជាសំណួរថាតើលោកប្រធានាធិបតីថ្មីនេះមានផែនការជាក់លាក់យ៉ាងណាដើម្បីដោះស្រាយបញ្ហាប្រឈមជាច្រើនដែលប្រទេសនេះកំពុងជួបប្រទះនាង Anita Powell រីកាពីទីក្រុង Johannesburg
អ្នកស្រីស៊ូពេជ្រណាប្រាយសម្រួលសេចក្តីរាយការណ៍នេះជូនដោយតទៅមួយថ្ងៃបន្ទាប់ពីចូលកាន់តំណែងជំនួសលោកប្រធានាធិបតី Jacob Zuma ដែលមិនទទួលបានប្រជាប្រិយភាពនោះសន្ទរកថាអំពីស្ថានភាពប្រទេសដែលបានផ្សាយជាសាធារណៈជាលើកដំបូងរបស់លោកប្រធានាធិបតី Cyril Ramaphosa កាលពីថ្ងៃទី16ខែកុម្ភៈបានបង្ហាញឲ្យឃើញពីមហិច្ឆតាដ៏ធំនិងតម្រូវឲ្យពលរដ្ឋអាហ្វ្រិកខាងត្បូងអនុវត្តតាមវិធានការនានារបស់មេដឹកនាំកំពូលរបស់ពួកគេ Together we are going to make historyin our country. We have done it before. ទាំងអស់គ្នាយើងបានបង្កើតប្រវត្តិសាស្ត្រនៅក្នុងប្រទេសរបស់យើងយើងធ្លាប់បានធ្វើវាពីមុនរួចមកហើយយើងធ្លាប់បានធ្វើវាពីមុនរួចមកហើយយើងនឹងធ្វើវាម្ដងទៀតដោយសារតែក្តីស្រឡាញ់របស់យើងសម្រាប់ប្រទេសនេះការប្តេជ្ញាដ៏មុតមាំរបស់យើងក្នុងការដោះស្រាយបញ្ហាប្រឈមដែលមានចំពោះមុខនិងការជឿជាក់ថាតាមរយៈការធ្វើការងារជាមួយគ្នានេះយើងនឹងបង្កើតសង្គមយុត្តិធម៌ស្មារភាពនិងមានរបៀបរៀបរយមួយដែលលោក Nelson Mandela បានលះបង់ជីវិតរបស់លោកដើម្បីបង្កើតឲ្យមានសង្គមបែបនេះការប្រជុំសភាកាលពីថ្ងៃទី19ខែកុម្ភៈបានផ្តល់ឱកាសដល់ក្រុមប្រឆាំងក្នុងការរិះគន់លើទស្សនវិស័យរបស់លោកប្រធានាធិបតី Ramaphosa សន្ទរកថាស្ដីពីស្ថានភាពប្រទេសគឺជាទំនៀមទម្លាប់មួយដែលប្រធានាធិបតីត្រូវរាយការណ៍ជាសង្ខេបអំពីស្ទើរគ្រប់វិស័យទាំងអស់របស់រដ្ឋាភិបាលហើយវាគ្មិនចំនួន40នាក់មកពីគណៈបកកណ្ដាលអំណាចគឺគណៈបកសមាជជាតិអាហ្វ្រិកហៅកាត់ថា ANC និងគណៈបកប្រឆាំងអាចជជែកដេញដោលគ្នាអំពីចំណុចជាក់លាក់ណាមួយទៅលើសន្ទរកថារបស់ប្រធានាធិបតីដែលមានរយៈពេល90នាទីគ្រប់គោលជំហររបស់លោកប្រធានាធិបតី Ramaphosa ត្រូវបានគេចោទសួរជាច្រើនគឺរាប់ចាប់តាំងពីបញ្ហាសុខភាពសាធារណៈអប់រំសុខាភិបាលរហូតដល់បញ្ហាសំណាររបស់គណៈបកកណ្ដាលអំណាច ANC ក្នុងការដកហូតដីចម្ការដោយមិនមានសំណងដល់ពលរដ្ឋផងដែរគណៈបកប្រឆាំងដ៏សំខាន់ដែលមានឈ្មោះថាគណៈបកសម្ព័ន្ធប្រជាធិបតេយ្យឬ Democratic Alliance បានចោទសួរលើការសន្យារបស់លោកប្រធានាធិបតី Ramaphosa ក្នុងការលុបបំបាត់អំពើពុករលួយបន្ទាប់ពីការកាន់អំណាចរយៈពេល9ឆ្នាំរបស់លោកអតីតប្រធានាធិបតី Zuma ដែលរងការចោទប្រកាន់ទាក់ទងនឹងអំពើពុករលួយអ្នករិះគន់លោកអតីតប្រធានាធិបតី Zuma និងគណៈបកកណ្ដាលអំណាចរបស់លោកបានអះអាងជាយូរមកហើយថាលោកអតីតប្រធានាធិបតីមិនបានប្រព្រឹត្តអំពើពុករលួយតែម្នាក់ឯងនោះទេក្នុងការចាយវាយថវិការដ្ឋាភិបាលចំនួនរាប់លានដុល្លារនោះលោក M. Muzi Maimeni ដែលជាមេដឹកនាំគណៈបកប្រឆាំងសម្ព័ន្ធប្រជាធិបតេយ្យបានទាមទារឲ្យលោកប្រធានាធិបតី Ramaphosa ធ្វើតាមការសន្យារបស់លោកនិងមានផែនការសកម្មភាពច្បាស់លាស់លោក Maimeni បានថ្លែងយ៉ាងដូចនេះថាBut Mr. President, let me perhaps ask you by start removing ministers who have already shown themselves to be compromised. Show South Africa. លោកប្រធានាធិបតីខ្ញុំសូមស្នើឲ្យលោកដកតំណែងរដ្ឋមន្ត្រីដែលជាប់ពាក់ព័ន្ធនឹងអំពើពុករលួយសូមបង្ហាញដល់ពលរដ្ឋអាហ្វ្រិកខាងត្បូងថាលោកពិតជាប្រកាសប្រជាក្នុងការប្រយុទ្ធប្រឆាំងអំពើពុករលួយនៅក្នុងគណៈបករបស់លោកហើយដកតំណែងលោកស្រីរដ្ឋមន្ត្រី Bathabile Dilamini លោកស្រីរដ្ឋមន្ត្រីFaith Mutabi លោករដ្ឋមន្ត្រី Mose Benzi Zivani លោករដ្ឋមន្ត្រី Malusi Gigaba លោករដ្ឋមន្ត្រី Deswan Ruyen លោករដ្ឋមន្ត្រី David Malobo លោកស្រីរដ្ឋមន្ត្រី Lynn Brown និងរដ្ឋមន្ត្រី Bongani Bongo ចេញពីគណៈរដ្ឋមន្ត្រីរបស់លោកក្រុមប្រឆាំងបានចោទលោកប្រធានាធិបតី Ramaphosa ថាការសន្យារបស់លោកធ្វើការផ្លាស់ប្ដូរនិងការបង្កើតកិច្ចប្រជុំសន្និសីទនិងការប្រជុំការងារឲ្យបានច្រើនដែលអ្នកសង្កេតការមិនអាចរាប់បាននោះមើលទៅមានភាពជាក់លាក់តិចតួចណាស់លោក Julius Malema មេដឹកនាំគណៈបក Economic Freedom Fighters ឬគណៈបកប្រយុទ្ធដើម្បីសេរីភាពសេដ្ឋកិច្ចដែលជាគណៈបកឆ្វេងនិយមនោះបាននិយាយថា President we are saying to you you's doing all of this because you know that you will be a លោកប្រធានាធិបតីយើងខ្ញុំកំពុងតែនិយាយទៅកាន់លោកលោកកំពុងធ្វើអ្វីៗទាំងអស់នេះដោយសារលោកដឹងថាលោកនឹងធ្វើជាប្រធានាធិបតីក្នុងរយៈពេល12ខែលោកនឹងនិយាយយ៉ាងល្អទៅកាន់ពលរដ្ឋអាហ្វ្រិកខាងត្បូងថាខ្ញុំមិនអាចធ្វើអ្វីៗបានក្នុងរយៈពេល12ខែនោះទេដោយសារតែខ្ញុំរងចាំផែនការពីគណៈកម្មការហើយបន្ទាប់ពី12ខែនោះមកលោកនឹងចេញពីតំណែងលោកប្រធានាធិបតី Ramaphosa មានរយៈពេលតែ1ឆ្នាំប៉ុណ្ណោះក្នុងការព្យាយាមធ្វើការផ្លាស់ប្ដូរមុនការបោះឆ្នោតជាតិនៅឆ្នាំក្រោយលោកប្រធានាធិបតី Ramaphosa គឺជាមនុស្សជិតស្និទ្ធនឹងអតីតមេដឹកនាំអាហ្វ្រិកខាងត្បូងគឺលោក Nelson Mandela ពីរដ្ឋធានី Washington ខ្ញុំស៊ូពេជ្រចិន្តា VOA VOA
សភាសហរដ្ឋអាមេរិកបានធ្វើការគោរពវិញ្ញាណក្ខន្ធបព្វជិត Billy Graham មេដឹកនាំសាសនានិកាយ Evangelist ដ៏ល្បីល្បាញម្នាក់កាលពីថ្ងៃទី28ខែកុម្ភៈដោយមានពិធីតម្កល់សពនៅអគាររដ្ឋសភាសហរដ្ឋអាមេរិកលោក Graham ដែលបានទទួលមរណភាពក្នុងជន្មាយុ99ឆ្នាំកាលពីសប្តាហ៍មុនជាមេដឹកនាំសាសនាដ៏ល្បីល្បាញម្នាក់នៅសតវត្សរ៍ទី20ហើយបានដើរតួនាទីសំខាន់មួយនៅក្នុងការណែនាំគ្រឹះសាសនានិកាយ Evangelist ចូលក្នុងចរន្តនយោបាយអាមេរិកអ្នកស្រី Catherine Gibson រាយការណ៍ថាលោក Graham បានបន្សល់ទុកគេដំណើរដ៏ស្មុគស្មាញសម្រាប់ស្ត្រីមនុស្សស្រឡាញ់ភេទដូចគ្នាហើយនឹងតួនាទីសាសនាក្នុងនយោបាយហើយខ្ញុំជាងពូជិនប្រាយសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅនេះជាកិត្តិយសដ៏កម្រមួយរបស់អាមេរិកសម្រាប់បុគ្គលជាតិម្នាក់ដែលមានគេដំណើរក្នុងសកលលោកនេះលោកជាសម្ព័ន្ធមិត្តដ៏ទុកចិត្តបំផុតម្នាក់របស់ប្រធានាធិបតីអាមេរិកអស់ជាច្រើនជំនាន់មកហើយលោក Graham បានក្លាយជាពលរដ្ឋឯកជនទី4ដែលសពត្រូវបានតម្កល់ក្នុងវិមានរដ្ឋសភាសហរដ្ឋអាមេរិក Capitol លោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានថ្លែងថា Today we give thanks for this extraordinary life ថ្ងៃនេះយើងថ្លែងអំណរគុណចំពោះជីវិតដ៏អស្ចារ្យរបស់បុព្វជិត Graham វិជាការសាកសមបំផុតដែលយើងធ្វើពិធីនៅក្នុងអគាររដ្ឋតុនដានៃវិមានរដ្ឋសភាសហរដ្ឋអាមេរិក Capitol ដែលនៅទីនេះអនុស្សាវរីយ៍របស់ប្រជាពលរដ្ឋអាមេរិកត្រូវបានដាក់តម្កល់ក៏ប៉ុន្តែជំនឿសាសនារបស់លោកមិនមែនអំណាចរបស់លោកនោះទេដែលធ្វើឲ្យលោកទទួលបានកិត្តិយសនោះលោក Paul Ryan ប្រធានសភាតំណាងរាស្ត្រសហរដ្ឋអាមេរិកបានថ្លែងថា A man made great not by who he was សពរបស់បុព្វជិតអាមេរិកកាំងបានអង្គរនៅទីនេះបរិះនេះបានធ្វើកិច្ចការដ៏អស្ចារ្យមិនមែនដោយសារលោកជានរណាទេក៏ប៉ុន្តែដោយសារតែនរណាដែលលោកបានបម្រើលោក Grant Wecker ជាអ្នកសរសេរប្រវត្តិរូបលោក Graham បាននិយាយថាលោក Graham មិនត្រឹមតែជាបព្វជិតអាមេរិកកាំងតែម្នាក់គត់ប៉ុណ្ណោះទេក៏ប៉ុន្តែលោកជាមេដឹកនាំសាសនាដ៏អស្ចារ្យម្នាក់នៅក្នុងសតវត្សទី20លោក Grant Wecker បាននិយាយថា He brought evangelical Christians into លោកបាននាំអ្នកកាន់សាសនាគ្រីស្ទចូលក្នុងនយោបាយហើយលោកបានបង្រៀនពួកគេថាតើអង្គុយនៅឯតុពិភាក្សាសាធារណៈយ៉ាងដូចម្តេចវាជាគេដំណើរដ៏ឈឺចាប់របស់មនុស្សប្រុសនិងមនុស្សស្រីអាមេរិកកាំងស្រឡាញ់ភេទដូចគ្នាដែលនិយាយថាសារនៃក្តីស្រឡាញ់របស់លោក Graham មិនបានរាប់បញ្ចូលពួកគេលោកស្រី Sarah Kate Ellis នៃសម្ព័ន្ធភាពមនុស្សប្រុសនិងមនុស្សស្រីស្រឡាញ់ភេទដូចគ្នាប្រឆាំងនឹងការបង្ខូចកេរ្តិ៍ឈ្មោះនិយាយថា Graham laid the groundwork for not only politicizing or bringing evangelicalism លោក Graham បានត្រួតត្រាយផ្លូវមិនត្រឹមតែនាំអ្នកកាន់សាសនាគ្រឹះនិកាយ Evangelist ចូលក្នុងនយោបាយដែលបន្ទាប់មកបាននាំឲ្យមានគោលនយោបាយអាក្រក់និងប្រកបដោយគ្រោះថ្នាក់ប្រឆាំងនឹងសហគមន៍មនុស្សស្រឡាញ់ភេទដូចគ្នានិងមនុស្សបដូរភេទឬ LGBT តែប៉ុណ្ណោះទេក៏ប៉ុន្តែចូលទៅក្នុងទីប្រជុំជនតូចៗដែលនៅទីនោះពួកអ្នកប្រដៅសាសនាជាអ្នកនាំព័ត៌មានហើយនៅតែនិយាយពីបញ្ហាអវិជ្ជមានសហគមន៍មនុស្សស្រឡាញ់ភេទដូចគ្នានិងមនុស្សបដូរភេទឬ LGBTQក៏ប៉ុន្តែនៅខាងក្រៅវិមានរដ្ឋសភា Capitol ដែលនៅទីនោះពួកអ្នកកាន់ទុករាប់រយនាក់បានរងចាំធ្វើការគោរពវិញ្ញាណក្ខន្ធរបស់លោកគេដំណើររបស់លោក Graham ត្រូវបានការពារលោកស្រី Barbara ជាអ្នកកាន់ទុកម្នាក់បាននិយាយថា He is like the Pope for the Christian world លោកដូចជាសម្ដេចបាបសម្រាប់ពិភពគ្រឹះសាសនាដែរមួយផ្នែកធំពីព្រោះតែរបៀបនៃការចែកចាយសាររបស់លោកជុំវិញពិភពលោកលោក Alexander ជាអ្នកកាន់ទុកម្នាក់ទៀតបាននិយាយថា As I knew him as a child he was a wonderful man of God and I understand ខ្ញុំបានស្គាល់លោកនៅពេលដែលខ្ញុំនៅក្មេងលោកជាមនុស្សដ៏អស្ចារ្យម្នាក់របស់ព្រះអ្នកកាន់សាសនានិកាយ Evangelism នេះដែលបានខិតខំព្យាយាមសម្រាប់ខ្ញុំក្នុងមួយជីវិតរបស់ខ្ញុំហើយថាលោកបានត្រូវគេគោរពនៅទូទាំងពិភពលោកសពរបស់លោក Graham បានតម្កល់នៅរដ្ឋធានី Washington រហូតដល់ថ្ងៃទី1ខែមីនាមុនពេលធ្វើដំណើរចុងក្រោយទៅកាន់កន្លែងកំណើតរបស់លោកនៅក្នុងរដ្ឋ North Carolina ដើម្បីធ្វើពិធីបុណ្យសពពីរដ្ឋធានី Washington ខ្ញុំជើងពូជីន VOA នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះសូមអស់លោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកតោះទៅនេះលោកពិនស៊ីសវណ្ណសូមជូនព័ត៌មានពិភពលោកសង្ខេបសូមអញ្ជើញលោកសវណ្ណបាទបាទអរគុណលោកពូជិនក្រុមឃ្លាំមើលសិទ្ធិមនុស្សសេរីបានដឹងថាយន្តហោះចម្បាំងទូគីបានវាយប្រហារទៅលើកងកម្លាំងគាំទ្ររដ្ឋាភិបាលសេរីនៅថ្ងៃសៅរ៍នៅតំបន់អាហ្វ្រីនភាគពាយ័ព្យប
្រទេសសេរីដែលបានសម្លាប់ពួកសកម្មប្រយុទ្ធយ៉ាងតិច36នាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយកម្លាំងប្រដាប់អាវុធប្រជាធិបតេយ្យសេរីបានបញ្ជាក់ពីការវាយប្រហារតាមអាកាសទូគីរបស់ទូគីប៉ុន្តែមិនបាននិយាយអំពីចំនួនអ្នកស្លាប់ទេកងកម្លាំងប្រដាប់អាវុធប្រជាធិបតេយ្យសេរីគឺជាសម្ព័ន្ធភាពកងជីវពលដែលដឹកនាំដោយអង្គភាពការពារប្រជាជនខឺតក្រុមឃ្លាំមើលដែលមានមូលដ្ឋាននៅចក្រភពអង់គ្លេសបាននិយាយថាការវាយប្រហារនេះគឺជាការវាយប្រហារលើកទី3ទៅលើកងយោធាគាំទ្ររដ្ឋាភិបាលសេរីនៅក្នុងតំបន់នេះក្នុងពេលមិនដល់48ម៉ោងផងកងកម្លាំងរដ្ឋាភិបាលគាំទ្រសេរីបានមកដល់តំបន់អាហ្វ្រីនកាលពីសប្តាហ៍មុនដើម្បីគាំទ្រអង្គភាពការពារប្រជាជនខឺតគឺមួយខែបន្ទាប់ពីជនជាតិខឺតបានអំពាវនាវរកជំនួយចាប់តាំងពីយុទ្ធជនបកប្រឆាំងដែលដឹកនាំដោយទូគីបានចាប់ផ្ដើមការវាយប្រហារលើតំបន់អាហ្វ្រីននៅថ្ងៃទី20ខែមករាពួកគេបានពង្រីកការកាន់កាប់ជាបន្តបន្ទាប់ក្រុមឃ្លាំមើលនេះបាននិយាយថាកងកម្លាំងដឹកនាំទូគីបានគ្រប់គ្រងតំបន់អាហ្វ្រីនជាង 20% បន្ទាប់ពីមានការចាប់យកទីប្រជុំជនរ៉ាជូនៅភាគពាយព្យតំបន់អាហ្វ្រីនកាលពីថ្ងៃសៅរ៍លោករ៉ូចកាបូប្រធាននាយកដ្ឋានបឺគីណាហ្វាសូនៅថ្ងៃសៅរ៍នេះបានអំពាវនាវឲ្យសាធារណជនសហការជិតស្និទ្ធជាមួយនឹងយោធារបស់ប្រទេសនេះគឺមួយថ្ងៃបន្ទាប់ពីក្រុមប្រដាប់អាវុធបានវាយប្រហារលើស្ថានទូតបារាំងនិងមជ្ឈមណ្ឌលវប្បធម៌បារាំងហើយនឹងទីបញ្ជាការយោធាអាហ្វ្រិកខាងលិចនៅក្នុងរដ្ឋធានីគូហ្គាដូហ្គូលោកបាននិយាយនៅក្នុងសន្ទរកថាផ្សាយតាមទូរទស្សន៍ជាតិថាខ្ញុំចង់លើកទឹកចិត្តប្រជាជនឲ្យពង្រីកកិច្ចសហការជាមួយកងកម្លាំងការពារជាតិនិងកងកម្លាំងសន្តិសុខរបស់យើងក្នុងការរួបរួមគ្នាប្រយុទ្ធប្រឆាំងភេរវកម្មការបិទថ្ងៃសៅរ៍អាញាធរបានបន្តស្វែងរកភស្តុតាងអំពីអ្នកដែលទទួលខុសត្រូវចំពោះការវាយប្រហារទ្វេដងដ៏គ្រោះថ្នាក់នេះហើយដែលកើតមានឡើងស្របពេលមានការប្រជុំរបស់កងកម្លាំងប្រឆាំងក្រុមជីហាតរដ្ឋាភិបាលបាននិយាយថាទាហាន8នាក់បានស្លាប់ហើយពួកអ្នកវាយប្រហារ8នាក់ក៏បានស្លាប់ដែរគឺ4នាក់ស្លាប់ក្នុងស្ថានទូត4នាក់ទៀតស្លាប់នៅមូលដ្ឋានយោធាមនុស្ស80នាក់បានរងរបួសសាកសិននិយាយថានៅពេលចាប់ផ្ដើមនៃការវាយប្រហារកាលពីថ្ងៃសុក្រជនប្រដាប់អាវុធបានចេញពីរថយន្តហើយបាញ់ប្រហារទៅលើអ្នកដំណើរមុនពេលពួកគេចូលទៅក្នុងស្ថានទូតបារាំងកម្មវិធីផ្សាយរបស់ VOA នៅពេលព្រឹកនេះចាប់តែត្រឹមនេះសូមអរលោកអ្នករងចាំស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមគេហទំព័រយើង khmer.voanews.com ហើយនៅពេលយប់សូមអរលោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25m ត្រូវនឹងកម្រិត 11695 និង 1575 kHz សូមលោកអ្នកបានប្រកបដោយសុខមង្គលគ្រប់ប្រការ